តុងឆាប់ជាម អូមីតងសុកឈាមអាចយកទឹកឲ្យបើមីញ៉ាំហ៎អូអានេះចូលលើយើងដល់ពេលដល់មកញ៉ាំវីតាមីនតងសុកឈាមណាអានេះញ៉ាំទៅសាច់សភ្លឺខ្លះពីមុនសាច់ខ្ញុំមកខ្មៅជាងអូនភូខ្លាំងមែនតើឥឡូវសជាងអូនភូទៀតដោយសារតែខ្ញុំលាបលេលាបលេជាប់ហើយនឹងខ្ញុំញ៉ាំវីតាមីនតងសុកឈាមជាប្រចាំអូនញ៉ាំអត់បានទេអូននៅទូចពេកណែកូនកាន់បានកូនបាច់ញ៉ាំណាតងសុកឈាមនេះប្រកែខ្លាំងញ៉ាំទៅសាច់ថ្លាសាច់ម៉ត់ហើយពេលអ្នកនរនេះលាបលេបានផលសាហាវព្រៃសាយលើចុកម៉ាមីមកចឹងពីតាញ៉ាំទៅអានេះជួយទឹកដល់សុខភាពជួយទឹកដល់សុខភាពជួយទឹកដល់សម្រស់ហើយជួយស្បែកយើងគូភ្លឺហ្មងភ្លឺហើយឡើងម៉ត់ហើយពេលអ្នកទាំងអស់គ្នាដូស scrub ពេលអ្នកទាំងអស់គ្នាលាបលេមកសសាហាវសខ្លាំងខ្ញុំហ៊ានធានាមកបុកតែជាមួយលេ Felix ហើយ scrub ធម្មជាតិយើងមានតងសុកជាមហើយអាមកល្មមកុំភ្លេចអ្នកពងចង់និយាយផងថាកុំភ្លេចលេនិង scrub scrub បល័យទឹកខ្មុំព្រៃនេះគឺប្រើទៅសាច់ម៉ត់ខៃហ្មងពេលដែលយើងដាក់លេទៅអ្នកទាំងអស់គ្នាសាច់អ្នកទាំងអស់គ្នាសពផោហ្មងខ្ញុំស្រឡាញ់ថងថាលេនេះគឺសម៉ត់ហ្មងលេនេះខ្ញុំដាក់សរោមហើយណាដាក់សរោមបីសាកចូលក្នុងហ្នឹងហើយពូសរោមសរោមអីគេសរោមបីសាកនិយាយលឺលឺមកសរោមអីគេ ទៅមីសា សរោមបីសាកនិយាយទៅដាក់សរោមបីសាកចូលក្នុងហ្នឹងហើយសរោមសាច់ភ្លឺសម៉ត់ថ្លាមែនតើហើយពេលដែលយើងដាក់មួយលេ scrub មកសាច់អ្នកទាំងអស់គ្នាគឺថ្លាហ្មងចង់និយាយថាសមកសថ្លាហ្មងនេះព្រោះជាឈុតមានប្រសិទ្ធភាពបែ highly recommend មែនតើណា។